Hey, សួស្តីអ្នករាល់គ្នាសូមស្វាគមន៍មកកាន់ Channel Cambodia ST ហើយថ្ងៃនេះដែរខ្ញុំនឹងពង្រៀនអ្នករាល់គ្នាអំពីរបៀបនៃការលេង Hero Carry ដោយ Hero Carry នេះគឺជា Hero Masman អញ្ចឹងមានន័យថា Masman គឺជា Hero Late Game អញ្ចឹងនៅក្នុង Early Game ហើយនិង Mid Game យើងកុំឲ្យងាប់លើសពី2ទៅ3ឯសោះឧទាហរណ៍ដូចជានៅក្នុងរយៈពេលចាប់ពី0នាទីរហូតទៅដល់10នាទីអញ្ចឹងយើងកុំឲ្យងាប់បើងាប់យ៉ាងច្រើន2ទៅ3កុំឲ្យងាប់លើសពីហ្នឹងព្រោះអីបើកាលណាយើងងាប់ច្រើនពេកធីមរបស់យើងនឹងចាញ់ goal គេហើយយើងជា hero marksman យើងមិនអាចទៅវាយជាមួយគេបាននៅក្នុង early game ហើយនិង mid game បានលឿនអញ្ចឹងឯងអូខេហើយCarry ដែរគឺសម្រាប់ skill ទី1គឺថាធ្វើឲ្យគេ slow ហើយ see ឈាមគេតិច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 អញ្ចឹងណាតែនៅពេល level ធំគឺខ្លាំងមែនតើសម្រាប់ skill ទី1ហ្នឹងហើយនិង skill ទី2គឺជា skill បោះគ្រាប់អ្នករកគេមើលឃើញគ្រាប់ហ្នឹងហោះទៅរកសត្វ minion ហ្នឹងគឺយើងគ្រាន់តែកវាខ្លួនគឺគ្រាប់ហ្នឹងហោះទៅរកតែម្ដងអូខេហើយសម្រាប់ build ខ្ញុំនឹងដាក់នៅលើអេក្រង់ហ្នឹងឲ្យអ្នកទាំងអស់គ្នាមើលហើយចំពោះ skill ទី3វិញគឺជា skill ដែលលឿនតែឥឡូវវាទៅបាន level 3ទេចាំ level 4ចាំអ្នករាល់គ្នាទស្សនាទាំងអស់គ្នាហ្នឹងហើយតង្វងឡើងគឺយើង set play យើងលេងធ្វើមកដល់ឲ្យយើងសុខភាពជាទីបំផុតកុំឲ្យងាប់ច្រើនឯសោះហើយយើងព្យាយាមបាញ់អញ្ចឹងណាបើកលៈទេសៈណាដែលយើងអាច kill បានក៏យើង kill តែបើ kill មិនបានកុំព្យាយាមឯសោះព្រោះអីយើងត្រូវដឹងធ្វើនីតិរបស់យើងគឺ clear land ហើយនឹង farm ឲ្យតាមានឱកាសយើងត្រូវទៅ farm ដែរអញ្ចឹងសុនក៏រៀងជឿល្បាលជាងខ្ញុំដែរដោយសារសុនអត់សូវបាន farm គឺខ្ញុំបិទ farm គាត់ចង់វាយគ្នាខ្ញុំហ្នឹងហើយអ្នកទាំងគ្នាខ្ញុំអត់អាចនិយាយបានយូរទេអញ្ចឹងខ្ញុំសូមបញ្ជូនអ្នកទាំងគ្នាតែតិចតួចទៀតខ្ញុំនឹងបិទ mic របស់ខ្ញុំហើយឥឡូវត្រូវចាំថា skill ទី1របស់យើងហ្នឹងគឺយើងត្រូវបោះឲ្យគេ slow របៀបហ្នឹងអូខេគឺយើង slow ហើយយើងចុច skill ទី3ហើយបើយើងមាន skill ទី2យើងពវាទៅគ្រាប់នឹងដេញតាមអូខេហើយបើអ្នកទាំងអស់គ្នាមានចងល់អីទៀតអាចសួរនៅខាងក្រោមបានចំពោះតិចនិចនៃការលេងឬមួយក៏ farm អីអ្នកទាំងអស់គ្នាអាចធ្វើតាមការយល់ដឹងរបស់ខ្លួនឯងក៏បានអាចលេងតាមខ្ញុំក៏បានហើយមួយទៀតយើងដាក់ប្រាថ្នាយើងត្រូវចេះអូសម៉ែផងនិងចេះមើលអេនមីគេមកផ្លូវណាអញ្ចឹងយើងអាចស្មានដឹងអញ្ចឹងណាតែខ្ញុំរៀងលាក់អញ្ចឹងប្រហែលជាជំការអាចនឹងងាប់ព្រោះអ៊ីនធឺណិតវាអត់ទេអូខេអញ្ចឹងនៅក្នុងនេះខ្ញុំសូមបិទម៉ៃអ្នកទាំងគ្នាបើមានចងល់អីអាចសួរនៅខាងក្រោមនឹងបានអូខេហើយនៅចង់នៅវីដេអូសូមអ្នកនរគ្នាជួយចុច like subscribe channel YouTube ខ្ញុំបន្តទៀតដើម្បីទទួលបានវីដេអូថ្មីៗអូខេសូមអរគុណ